គមន៍ចូលមកដល់ខេត្តថ្មីបាទសេរីសួស្តីឆ្នាំថ្មីឆ្នាំម្សាញ់សប្តាហ៍ស័កពុទ្ធសករាជ2569បាទឥឡូវថ្ងៃនេះគឺជាថ្ងៃបង្ហើយដែលទិសដៅយើងគឺទៅខេត្តថ្មីហើយបាទឃើញមានមនុស្សជាច្រើនបាទជិះឡានបាច់ទឹកគ្នាឡើងរំផងអីផងសប្បាយណាស់បាទបងប្អូនឆ្នាំថ្មីបាទខ្ញុំក៏នាំគ្នានាំគ្នានេះជាមួយកូនពៅអីនឹងទៅដែរបាទឥឡូវយើងទៅដល់ហើយហើយបាទ គេមើលយើងឃើញគេថាថតយើងគេចង់ថតគេ បាទឥឡូវនេះគឺមកដល់មាត់ទន្លេខេត្តថ្មីហើយបាទទន្លេសុបនិមិត្តឃើញថាមានមនុស្សម្នាច្រើនកកកមែនតែនបាទនៅខេត្តថ្មីបាទ គេជូ មក បោ ពីបណ្ដាខេត្តបណ្ដាស្រុកបណ្ដាឃុំបណ្ដាភូមិផ្សេងផ្សេងគ្នាដើម្បីមកចូលរួមកំសាន្តដើរលេងសប្បាយបាទនៅក្នុងឱកាសចូលឆ្នាំខ្មែរប្រពៃណីជាតិរបស់យើងនេះបាទនេះឃើញមានមនុស្សច្រើនណាស់បាទហើយកន្លែងខាងនោះមាន concert នៅយប់អត់តូចនោះគេរៀបចំ concert តែ concert នៅទឹកអញ្ចឹងសោះ ហ្នឹងគេលេងទៅហ្នឹងទៅ concert កូនដែរ យើងជិះកម្លាំងមកជុំសិនទៅគឺស្ទះអត់ទោះហើយយកទៅចាំមើលហើយទៅយ៉ាងគឺស្ទះស្ទះផ្លូវទៀតណា នឹងកូនឃើញគេថតតើគេគេថតដាក់ដ្រូន ថតត្រណា ចា អូស្ទះម៉ែនោះក៏គេថាស្ទះមែនតើនេះមកដល់កន្លែងប្រគំតន្ត្រីបាទ concert ហើយបាទប៉ុន្តែមិនទាន់ចាប់ផ្ដើមទេប្រហែលជាពេលល្ងាចពេលយប់បន្តិចហ្នឹងមកទៅហើយឥឡូវនេះដល់ខេត្តថ្មីនេះគឺឃើញថា គឺស្ទះមែនតើបាទស្ទះមនុស្សច្រើនមកលេងច្រើនបាទ concert ធំណាស់ឆាកគេធំមែនតើបាទបងប្អូនអើយស្ទះខ្លាំងណាស់ទៅមកអត់រួចទេនេះ Vivo វឹកហើយបាទខេត្តថ្មីបាទទឹកដីទាវទុំបាទខេត្តទី25ជាខេត្តកូនពៅបាទថ្ងៃនេះគឺជាថ្ងៃទី16គឺជាថ្ងៃឡើងស័កបាទនៃពិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិ ប៉ាថត ស្អីគេ ប៉ាចាំមើលចាំមើលជប់សិនស្គប់សិន កោតអី អូចាប់មក សើសាច់ដុំ អឺពាក់ឈុតយាយយាយចាប់អត់ បាទថ្ងៃនេះនាំកូនពៅហើយនឹងនៃអង្គើបាទមកលេងខេត្តថ្មីបាទហើយឃើញតែស្ទះណាបងប្អូនអើយជិះតិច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 ទៅមុខមិនរួចទេបាទហើយរួមតែមួយជុំហ្នឹងបែរជាចូលទល់ងាកល្មមមើលទៅបាទបាទច្រើនមែនតើមនុស្សច្រើនកោះកបាទកោះកុញបាទច្រើនហើយនៅល្ងាចនេះមានប្រគំតន្ត្រី concert ទៀតបែរជាមនុស្សកាន់តែច្រើនទៅច្រើនទៅហើយបាទ ហើយបានឃើញសុខ យើងដើម្បីអបអរសាទរសប្បាយរីករាយក្នុងកម្មវិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិនេះពុកម៉ែបងប្អូនប្រជាពលរដ្ឋយើងមកច្រើនមែនទែនគ្រប់ខេត្តគ្រប់ក្រុងគ្រប់ស្រុកគ្រប់ឃុំគ្រប់ភូមិបាទទាំងអស់នៅតាមបណ្ដាខេត្តបណ្ដាស្រុកបណ្ដាឃុំបាទមកលេងខេត្តថ្មីច្រើនមែនទែនបាទមានខ្លះមានជិះលម៉កទៅមានខ្លះជិះឡានទៅពេញពេញឡានទៅបាទច្រើនណាស់បាទកោះកោស្បីឡានដឹកដីក៏មានមនុស្សជិះដែរបាទពេញតែម្ដងបាទឡានតាកុមារឡានតូចឡានធំពេញទៅនឹងបងប្អូនអើយច្រើនណាស់នេះច្រើនមែនតើបាទឆ្នាំនេះឃើញថាមនុស្សច្រើនជាងឆ្នាំមុនមុនទៀតបាទអូអ្នកនៅមុខលក្សបាទបាទអូស្រេចហើយ Vivo ហើយវាជូនម្សៅប្រឡាក់អស់ហើយមកទៅចាប់ហើយបាទនេះអូសបោលមកក៏មកសបាយបាទជះទឹកបាញ់ទឹកគ្នាទៅវិញទៅមកជូនម្សៅបាទជះទៅជុំណាបងប្អូនអើយណាវិញទៅនឹងហើយទៅមុខអត់រួចទេនេះមកដូចគៀងហើយចាប់ហើយម៉ោងប៉ុន្មានទៅដល់ផ្ទះវិញទេ អស់ងាកទៅនោះមកពុតវងមូលខេត្តថ្មីហ្នឹងនោះខេត្តថ្មីបងប្អូនលំលំនោះបាទហើយនោះ កលឹងជុំវិញស្ទះគ្រប់ច្រកតែម្ដងមិនមែនតែមួយច្រកនោះទេបាទស្ទះទាំងអស់នោះសម្បីខាងជើងខេត្តនោះក៏ស្ទះដែរមកនឹងណែតផ្លូវតែម្ដងបាទទៅមកអត់រួចទេបាទទៅមកអត់រួចទេអ្នកបុកមកច្រើនបុកមកកុញតែម្ដងបាទបាទពិតជាធម្មតាមែនបាទស្ទះផ្លូវអស់ហើយបងប្អូនអើយណាសុទ្ធតែមនុស្សម្នាតែម្ដងបាទខេត្តថ្មីបាទ ខេត្តត្បូងឃ្មុំថ្មីបាទខេត្តទី25បាទនៅខេត្តថ្មីយើងហ្នឹងបាទនៅភូមិនិគមលើឃុំសឡប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំបាទថ្ងៃបង្ហើយចូលឆ្នាំថ្ងៃទី16ខែមេសាឆ្នាំ2025បាទហើយក្នុងឱកាសចូលឆ្នាំខ្មែរប្រពៃណីជាតិបងប្អូនយើងមកលេងច្រើនមែនតើបាទនៅជុំវិញខេត្តនៅលើស្ទះឡានហើយទៅមកអត់រួចទេបងប្អូនអើយនោះឡើងណែនតែម្ដង បាទទាំងមុខទាំងក្រោយឆ្វេងស្ដាំទាំងអស់បាទស្ទះបាទមកលេងច្រើនណាស់កកតែម្ដងនេះអឺហើយពេលល្ងាចគឺមានការប្រគំ concert ទៀតហើយជាមនុស្សច្រើនជាងនឹងទៀតបាទស្ទះផ្លូវចេញឲ្យរួចចូលឲ្យរួចទេបាទមកណែនមកណែនតែម្ដងបងប្អូន Three, two, one, stop! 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 We start to get some ដាច់